អារនសុស្ដាយទូស្នេហកជននិងប្រិមត្តសាបរិមានកោត្រា গন ជាទីមត្រីថ្ងៃនេះថ្ងៃពុធ6កើតខែស្រាបឆ្នាំខាចត្វាស័កពុធសករាជ2566ត្រូវនឹងថ្ងៃទី3ខែសីហាឆ្នាំ2022ខ្ញុំបាទកောសុផរិតសូមជម្រាបតាមការព័ត៌មានដូចតទៅបរិមានជាតិកងរេយ៍អវុធហត្ថស្រុកឈូកចាប់បងក្រាបមុខសញ្ញាជួញដូរនិងប្រាប្រាស់គ្រឿងញៀនបានមួយធន ೀಯ ាគៀជាតិនៅកម្ពុជារំបងថាកំណើនសេដ្ឋកិច្ចកម្ពុជា បានតរសម្រាប់បានក្នុងរង្វង់5.3%នៅឆ្នាំ2022នេះរគឃើញយានយន្តល្មើសចំនួន359គ្រឿងត្រូវបាន phạt ពិន័យតាមអនុក្រឹតលេខ39នៅទូទាំងប្រទេសនាថ្ងៃទី25សហបរិមានអន្តរជាតិ AC មានករណីឆ្លាប់ដល់ជំងឺអូស្វ៉ាជាលក្ខដំបងប្រធាននាយដ្ឋមត់ីពូទីនប្រកាសមិនទទួលយកបានឡើយពីការបំភុះសង្គ្រាមបារម៉ាណូសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាយាមនឹងថែរក្សា សាស្រ្តសម្ розта ដោយ V Handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងជាបាររបៀប POP និងថ្នាំមួយវែងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកសរភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 លេខ99 91 81 87ព័ត៌មានជាតិកងរេជអាវុធហັດស្រុកជូកចុះបង្ក្រាបមุกសញ្ញាជួញដូរនិងប្រើប្រាស់គ្រឿងញៀនបានម្នាក់បើយោងតាមប្រភពព័ត៌មានពីរបាយការណ៍របស់កងរេជអាវុធហັດខេត្តកំពតបានឲ្យដឹងនៅរសៀលថ្ងៃអង្គាទី2ខែសីហាឆ្នាំ2022នេះថាកម្លាំងកងរេជអាវុធហັດខេត្តសហការជាមួយកម្លាំងមូលដ្ឋានកងរេជអាវុធហັດស្រុកជូកកាលពីវេលាម៉ោង3:00និង10:00រសៀលថ្ងៃទី1 ការសិលហាម្សិលមិញនេះបានចោះបងក្រាបនឹងខាត់ខ្លួនមុខសញ្ញាជួយដូរនិងប្រើប្រាស់គ្រឿងញៀនម្នាក់នៅចំណុចភូមិជ្រៃខុំសាត់ពងស្រុកឈូកខេត្តកំពតរបាយការណ៍ដលដែមិនតោថាក្នុងប្រតិបត្តិការនោះដឹកនាំដោយលោកវរៈសនីឯកសែងវិជការមេបញ្ជាការរងទទួលការងារជំនាញគ្រឿងញៀនដោយមានការសម្របសម្រួលនីតិវិធីដោយលោកជិវច័ន្ទដារាប្រិរិទ្ធអញ្ញាអូមសឡាដំបងខេត្តកំពត ជាស្ដីលទ្ធផលខុតខ្លួនជនសង្ស័យចំនួន1នាក់មួយឈ្មោះសុយស្រីលក្ខភេទស្រីអាយុ34ឆ្នាំមុខរបរបុគ្គលិកហាងយីហោមលបដងម៉ាក់យ៉ាយ៉ារស់នៅភូមិជ្រីខុំសັດពងស្រុកឈូកខេត្តកំពតចំណែកវត្ថុតាងចាប់យកនោះមាន1គ្រឿងញៀនចំនួន1កញ្ចប់តូចមានទម្ងន់1.4ក្រាមផ្លឹងទាំងសំបកថង ពីទ <prosêm> <shakes> <ay>. ូរ <somethiday> ស <noise> <com> ័ព្ទដៃចំនួន1គ្រឿងម៉ាក Samsung ពណ៌ខ្មៅក្នុងពេលខុតខ្លួនជនសង្ស័យសមត្ថកិច្ចយើងបានអោយគ្រូពេទ្យធ្វើតេស្តរหัสโรកមេរោគ COVID-19 លទ្ធផលអវិជ្ជមានបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងការិយាល័យជំនាញកសាងសំណុំរឿងបញ្ជូនទៅតុលាការរីកាដោយលោកខ្ញុំខូនផលី ព្រះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកផ្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីប្រយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនារថ្ងៃព្រះរាជនៅក្នុងវាលស្មៅបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណ នៅភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017555377ព័ត៌មានជាតិធនធានគេយធានីកម្ពុជារំពឹងថាកំណើនសេដ្ឋកិច្ចកម្ពុជានៅបន្តសម្រេចបានក្នុងរង្វង់5.3%ក្នុងឆ្នាំ2022នេះធនធានគេយធានីកម្ពុជាបានព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជាបន្តកើនឡើងក្នុងរង្វង់5.3%ក្នុងឆ្នាំ2022នេះដោយសារការងើបឡើងនៃសេដ្ឋកិច្ចពិភពលោកនិងការវិលត្រឡប់ពីប្រកបដោយ lang វិញនៃសកម្មភាពសេដ្ឋកិច្ចក្នុងស្រុក នៅក្នុងរបាយការណ៍ឈ ومي ទី1និងទឹដៅការងារឈ ومي ទី2ចែងផ្សាយការពីពេលថ្មីៗនេះធនធានគីជិតកម្ពុជាលើកឡើងថាកំណើនសេដ្ឋកិច្ចនេះ បន្តគមត្រូលដោយវិស័យចំងងចំងងរូមមានវិស័យកាត់ដេរដែលមានចំណាយធំជាងគេក្នុងវិស័យឧស្សាហកម្មកម្មជីវិស័យទេសចរវិស័យកសិកម្មនិងវិស័យសម្ណងនៅឆមិទី1ឆ្នាំ2022នេះសេដ្ឋកិច្ចពិភពលោកបានបន្តងើបឡើងដោយសារភាពទុរ្ណានៃវិបត្តិ COVID-19 ដែលអំណោយផលដល់ដំណើរការផលិតកម្មពាណិជ្ជកម្មទេសចរនិងការវិនិយោគប៉ុន្តែកํานានសេដ្ឋកិច្ចមានលម្អឿនយឺតជាងការរំពឹងទុកនិងខកខានតតាមត្បន់ដោយសារអតិពលនៃសង្គ្រាមរុ នៅអ៊ុយក្រែនការចាប់ដ้ามដកចេញនូវនយោបាយរូបវត្ថុ នឹងសារពើពុនវិធារកម្មជាពិសេសក្នុងប្រទេសអភិវឌ្ឍន៍លោកជាចាន់តូតេសាភិបាលនៃធនានិយេគជាតិនៅកម្ពុជាមានប្រសាសន៍ថានៅកម្ពុជាចាត់វិធានតការបងការជំងឺកូវីដ19ប្រកបដោយប្រសិទ្ធភាពជាពិសេសការចាក់វ៉ាក់សាំងបង្កើនភាពសាមរបស់ប្រជាជនបានរហូតដល់ជាង94%នៃចំនួនប្រជាជនសរុបបានធ្វើឲ្យស្ថានភាពជំងឺកូវីដ19មានភាពធូរស្បើយហើយរាជរដ្ឋាភិបាលបានសម្្រេចបាល់ប្រទេស langweing ដោយដកចេញនៅវិធានការសុខាភិបាលនានាចម្ពោះភ្នៅទេសចរបរទេសចូលមកកាន់កម្ពុជាលោកជាចន្ទោថ្លែងថាកត្តាអំណោយក្នុងស្រុកគួរផ្សំនឹងការងើបឡើងនៃសេដ្ឋកិច្ចពិភពលោកបានជំរុញការនាំចេញផលិតផល កម្ពុជាមិនត្រួតដោះសកម្មភាពក្នុងវិស័យសំណងនិងអចលនទ្រព្យសូមបញ្ជាក់ថាកํานាពសេដ្ឋកិច្ចកម្ពុជាក្នុងឆ្នាំ2021ត្រូវបានស្ម័ណថាស្រេចបានក្នុងរង្វង់3%ដែលសារិរិយរដ្ឋាភិបាលស្រេចបានប្រទេសនៅសកម្មភាពសង្គមសេដ្ឋកិច្ចឡើងវិញកាលពីខែវិច្ឆិកាឆ្នាំ2021រៀបកើតក្នុងបាទពិសិដ្ឋ Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីមកលម្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រងផលិតនៅរោងចក្រលំដាប់ទី មួយលើពិភពលោកមាន UV កាពីកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខមាត់រលងមាត់ខៃបែបធម្មជាតិធននឹងតឹកនិងញឺទោះត្រូវតឹកក៏มันមានបញ្ហាជួយបិទបាំងស្នាមມັນឲ្យកកມັນប្រតាក់ມັນឡើងខ្លាញ់ពលរមីនជាតិរោគឃើញយឺនយន់ល្មើសចំនួន359គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ39នៅទូទាំងប្រទេសនាថ្ងៃទី2ខែសីហានេះយោងតាមរបាយការណ៍ពីនាយកដ្ឋានนครบาลចរាចរណ៍ នឹងសន្និបាតធនបសាធារណៈស្ដីពីការរត់បន្ទឹងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនៅថ្ងៃទី2ខែសីហាឆ្នាំ2022បានបញ្ជាក់ថាចំនួនគោលដៅសរុប161គោលដៅមានយន្តយន្តចូលគោលដៅចំនួន2.910គ្រឿង ម៉ូតូ2.763គ្រឿងក្នុងនោះរកឃើញយានយន្តលើមឺសរុបចំនួន359គ្រឿងមានម៉ូតូចំនួន340គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹតលេខ39អ.ន.ក្របកនៅទូទាំងប្រទេសនេះបើយោងតាមប្រភពព័ត៌មាន២របាយការណ៍របស់កកសនងការនគរបាលជាតិដោយលែកក្នុងរយៈពេល2ថ្ងៃថ្ងៃទី1ទី2ខែសីហា ការរត់បន្តឹងការអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកយានយន្តចូលគោលដៅមានចំនួន4.14គ្រឿងក្នុងមូលរົບខេត្តយានយន្តលើសសរុបចំនួន466គ្រឿង ម៉ូតូមានចំនួន441គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹតលេខ39អនក្របកទូទាំងប្រទេសរបាយការណ៍ដូដដែលបានវិលតម្លៃរយៈពេល2ថ្ងៃនៃខែសីហានេះឃើញថាការអនុវត្តតាមអនុក្រឹតការផាកពិន័យយន្តយន្តមើលបានដំណើរការទៅយ៉ាងល្អប្រសើរទទួលបានការគ្រប់គ្រងពិសេសអ្នកប្រើប្រាស់ផ្លូវទាំងអស់បានចូលរួមគោលរូបច្បាប់ចរាចរណ៍យ៉ាងល្អប្រសើររីកការដោយនឹងខ្ញុំខូនពូលីស្នាដៃនារីខ្មែរ រលំជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិអាស៊ីមានករណីស្លាប់ដោយជំងឺអុតស្វាជាលើកដំបូងករណីស្លាប់ដំបូងបង្អល់ដោយជំងឺអុតស្វានៅក្នុងតំបន់អាស៊ីគឺបានកើតឡើងទៅលើបរអស់វ័យ22ឆ្នាំជនជាតិឥណ្ឌាក្រោយធ្វើតេស្តរកឃើញមានជំងឺអុតស្វាបន្តពីវុលត្រឡប់មកពីប្រទេសអារ៉ាប់រួមសារព័ត៌មានរយទើបានដកស្រង់ការប្រកាសរបស់មន្ត្រីសុខាភិបាលក្នុងរដ្ឋខូរីឡាដែលបានឲ្យដឹងថាអ្នកជំងឺបានស្លាប់នៅថ្ងៃទី30 ខែកក្កដាចំណាយអ្នកប៉ះពាល់ផ្ទាល់អាយុ21ឆ្នាំក៏ត្រូវបានធ្វើចត្តាលិខិតផងដែរបរិះដែលស្លាប់ដោយជំងឺអស្វារបានមកដល់រដ្ឋឃឺរិឡានៅថ្ងៃទី21ខែកក្កដាហើយបានទៅកាន់មន្ទីរពេទ្យនាថ្ងៃទី26ខែកក្កដាក្រោយពីមានอาการអស់កម្លាំងក டை ខ្លួនមន្ត្រីក្នុងតំបន់ក៏បានប្រកាសថាពលរដ្ឋមន្ត្រីភេកក្លាចអំពីករណីនេះឡើយមន្ត្រីសុខាភិបាលរដ្ឋឃឺរិឡាលោកស្រីវីណាចយបានលើកថាគ្រូសាស្ត្រជំនួសគ្រូបានប្រាប់ដល់មន្ត្រីក្នុងតំបន់ពីលេ ផលធ្វើតេស្តវិជំនាញឈ្មោះអូស្វ៉ាពេលជន់រងគ្រោះវល់ត្រឡប់មកពីប្រទេសអារ៉ាប់រួមវិញក្នុងពេលនេះដែរក្រសួងសុខាភិបាលឥណ្ឌាមិនទាន់វិភាគអវ័យជំនាញករណីស្លាប់ដោយជំនឿអូស្វ៉ានេះនៅឡើយទេដែលជាករណីស្លាប់លើកដំបូងក្នុងប្រទេសឥណ្ឌានៅតំបន់អាស៊ីទាំងមូលរីកកើតដល់ខ្ញុំបាទពិសិដ្ឋសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដ៏មានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទ ជាបានរបៀប POP នឹងឆ្នាំមួយមកពីប្រទេសកូរ៉េដែលមានទូននីតិធ្វើឲ្យស្បែកមុខលោកអ្នកសောភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 99 91 81 87បធម្មនអន្តរជាតិប្រធានាធិបតីពូទីនប្រកាសមិនទទួលយកបានឡើយពីការបំផ្ទុះសង្គ្រាមបរមាណូក្នុងនាមជាប្រទេសសមាជិកនៃសន្ធិសញ្ញាមិនរិចសាយភាយអាវុធបរមាណូរុស្ស៊ីនឹងអនុវត្តតាមស្មារតីនិងច្បាប់របស់អង្គការសហប្រជាជាតិ NPT ប្រធានាធិបតីពូទីនបានបញ្ជាក់ថាលោកមិនអនុញ្ញាតឲ្យមានសង្គ្រាមបរមាណូកាត់ឡាងនោះឡើយប្រធានាធិបតីពូទីនបានបញ្ជាក់ថាមិនមាន នេះក្នុងសង្គ្រាមបារមនុណូលូឡាយ ハイ ਸੰ ក្រាមនេះមិនអនុញ្ញាតឲ្យផ្ទុះឡើងចដាច់ខាតរុស្ស៊ីគាំទ្រសន្តិភាពដំណាភាពនិងមិនកាត់ផ្តាច់ជាមួយបណ្ណាប្រទេសជាសមាជិកសហគមន៍អន្តរជាតិឡើយប្រធានាធិបតីរុស្ស៊ីបានបញ្ជាក់ធិថាបណ្ណាប្រទេសទាំងឡាយត្រូវតែគោរពតាមសន្ធិសញ្ញាមិនរិចខ្សែភីអាវុធបារ៉ាម៉ាណូប៉ុន្តែលោកពូទីនបញ្ជាក់ថាប្រទេសទាំងអស់មានសິດក្នុងការអភិវឌ្ឍកម្មវិធីបារ៉ាម៉ាណូដើម្បីសន្តិភាពដោយមិនមានលក្ខខណ្ឌណាមួយផ្សេងទៀតឡើយលោកពូទីនបញ្ជាក់ធិថាក្នុងរយៈពេលជិតកន្លះ សន្ធិសញ្ញាមុនរិចសាយភាយអាវុធបរមាណូបានក្លាយទៅជាកត្តាសំខាន់សម្រាប់ប្រព័ន្ធសន្តិសុខពិភពលោកលោកពូទីនសង្កត់ថាបណ្ដាប្រទេសទាំងអស់នឹងបច្ច័យពីការសន្ធិញ្ញារបស់ខ្លួនមុនរិចសាយភាយអាវុធបរមាណូដើម្បីធានាសន្តិភាពសន្តិសុខនិងស្ថិរភាពពិភពលោកសន្ធិសញ្ញាមុនរិចសាយភភាយអាវុធបរមាណូមានប្រសិទ្ធភាពចាប់ពីថ្ងៃទី5ខែមិនិលាឆ្នាំ1970ហើយកិច្ចប្រជុំស្ដីពីការត្រួតពិនិត្យការអនុវត្ត5ឆ្នាំម្ដងចាប់តាំង ປີឆ្នាំ1975មកចំពោះកិច្ចប្រជុំលើកនេះត្រូវបានធ្វើឡើងចាប់ពីថ្ងៃទី1ដល់ទី26ខែវិភានៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិករីកើតដល់ខ្ញុំបាទពិសេសតាមបីទៅទូទៅបានព័ត៌មានថ្មីថ្មីចុងក្រោយទាក់ទងហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជា ស្រាច់